ូនបៃលេងឬក៏បងបៃងាំងអូនប្រាំបងឲ្យឈរទៅមកខាងអូនចោតបងនៅកំធើងែងាមបងមនុស្សស្លូតទៅខមមែនជើងកាំងអែននាងនាងសងជួបប្តីអត់ចេះផឹកមែនទេអូប៉ិតចៃដន់ណាខ្ញុំឈប់ផឹក3ថ្ងៃហើយមើលតែមុខនាងសំនឹងខ្ញុំដល់ហើយអូខ្ញុំជួយរើសឲ្យទីណៃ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 អូនបាច់មែនក៏បងបាច់ងាអូនប្រាប់បងឲ្យឈរទៅម្ខាងយោយអូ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 យោយហាមញ៉ៃស្រីនៅទីនេះអាយ៉ាបាត់នាងតាណាបាត់ហើយអើត្រូវមកជើងវិញវាន់អស់ត្រូវតែតាមនាងឲ្យតន់ល្មមល្មមបងជូនខ្ញុំទៅត្រើយខាងនោះបន្តិចអូខេ go come on come on come on មកមកមកប្រយ័ត្នបន្តិចប្រយ័ត្នបន្តិចមកមកប្រយ័ត្នដួលផ្កាប់មុខឆាប់ហៅທາງពូហួរមកចាក់កំណាប់ជាមួយយើងភ្លាមមករហ័សនាមរបស់យើងគឺផឹកអត់ដាក់តកនេះលោកម្ចាស់ប្តីខ្ញុំនឹងហើយគឺជាທາງពូហួរណាតាមពុនអូយທາງពូហួរណាមុខតោបណោបចឹងណែលើលុបីថាທາງពូហួរមិនត្រឹមតែតែងកំណាប់ពូកែនោះទេថែមទាំងបាញ់ផាប់ជីពូកែទៀតផងឆាប់ហើយចេញមកតាមពុតទៅທາງពូហួរពូកែតែកំណាប់ទេតែបរុតស្រាតវិញធានាថាចាញ់ខ្ញុំដាច់ហើយឆាប់ហើយທາງពូហួរចេញមកបើមិនចឹងទេយើងរស់ផ្ទះនេះចោលយើងឈ្មោះអាសង្ហាមហាហេងគូតកើតស្រែងចំបាញ់ក្នុងចិត្តស៊ីសឡោផលិតអត់បងប្រហុកស៊ីនំបចុកអត់ដាក់លបោយស្ដាយតែក្រោយមិនស្ដាយពីមុខທາງពូហួរអូយពិតជាកំណាប់ល្អមែនអូយបេប៊ីមកដល់ហើយយោយ៉ាមតិកដាសៃអូយកំយំទៅព្រលឹងស្ទឹងមិនជ័យអូចាក់រុកអូខេស្រីម្នាក់ប្រុសម្នាក់ដឹកគ្នាចូលផ្ទះសំណាក់សួរថាតើទៅផ្ទះសំណាក់ដើម្បីធ្វើអ្វីដែរទៅស្រីម្នាក់ប្រុសម្នាក់ដប់គ្នាទៅផ្ទះសំណាក់សួរថាទៅធ្វើអីក្រៅពីទៅស្ដាប់ធေါ်អោះត្រូវម៉េចឯងពិតជាក្រន់បើមែនការជួយចាប់អនម៉ៃម៉ាញ់យើងចាំមិនភ្លេចនោះទេការចំនួនយើងក្រក៏ឲ្យមិនចោះចំណោមនឹងគេខោមិនសមនឹងអាវមកតោកញ្ចាស់បងរំលោះគេពេលចិត្តគេអត់សុបាយគេឲ្យទៅឆ្ងាយបាត់អាមអូខេអូយត្រូវហើយត្រូវហើយត្រូវហើយត្រូវម៉េចត្មងមង្គលការផឹកខូកំណត់ផឹកជប់លៀងក៏ផឹកជប់ជុំគ្នាក៏ផឹកតើគេផឹកស្អីគេគឺគេផឹក Black Panther អ្ហា Black Panther អូ Black Panther